ផ្ទះទី2នេះតើតើនឹងបច្ចេកទេសខាងក្នុងហើយនេះណាណាវាទេនេះមកមកហើយហៅអូស្តាអាចច្រើនអីមកខ្លាច់អីបាក់ខ្លាំងអាចវាស្បកមកហ្នឹងនេះជួយអាចមកជួយអាចមកនេះទៅយោហើយយោខ្សោហើយនោះទៅយោចាញ់ខាងលើនេះយោចូលអានេះក្រពើគាត់ទឹកខ្សែទៀតហ្នឹងវាមានអាចទៀតហ្នឹងវាមានណៃបាទយើងទៅតែអាចដល់មានអាចមានទៀតណាលើបាយក៏មានដែរតែយើងបាក់ដែរតាមបាក់មួយមួយណាឡាទៀតទៅបុកចូលទៅណាចូលកូនអាចបានបានបងអាចបានអូស្រាមួយទីបានទីរ៉ានបុកនេះទៅកូនអូហើយមកកូនកូនណាអីយ៉ាតាស្បក្រានអានេះគឺធ្វើ3ម៉ែត្រតែគាត់ដាក់ឡើងទឿមកជន់មានឡើងទៅហើយនេះក្បុកនេះតែទី2នេះគឺច្រើនតែគាត់ធ្វើយើងយូរឆ្នាំដែរចាស់នេះមួយឆ្នាំមួយឆ្នាំហើយយើងមួយឆ្នាំបានមួយឆ្នាំហើយតែបានក្បុកច្រើនហើយមើលក្បុកគាត់ធ្វើដល់ទឿនេះមកសាប់ហ្នឹងគេសាប់ហើយវាពងញួរចាំក្បុកច្រើនច្រើនមកគាត់ច្រើនមែនតើអូអែមងណាចាំខ្ញុំតែនេះអែមងណាតើបានមួយឆ្នាំហើយណាតែអែមណាមើលវិធីកម្មណាបងប្អូនគម្រោងរបស់យើងអនាគតដូចជាយ៉ាងណាអនាគតដូចយ៉ាងណាឃើញហ៎មានកូនណាអេមើលមកគូបងប្អូនណាពងកោតាំងណាតបសម្រាប់ធ្វើទឹកកូនអត់ទូលឡើយ